ផលិតផលទឹកសាបរបស់កម្ពុជាគឺកំពុះនឹងអន្ទង់ត្រូវបាននាំចេញលើកដំបូងទៅក្នុងទីផ្សារអន្តរជាតិកម្ពុជាក្នុងអតីតកាលដែលមិនមានការបណ្ដុះបណ្ដាលជំនាញត្រឹមត្រូវក្នុងការធ្វើចំនួនលើវិស័យវារីវប្បកម្មបានជួបនឹងវិបត្តិខ្លះលើទីផ្សារដោយសារតែទំនិញឬផលិតផលក្នុងស្រុកមិនអាចគ្រប់ស្តង់ដារតម្រូវការនាំចេញទៅលក់នៅលើទីផ្សារអន្តរជាតិឡើយអប្សរានិតធ្វើសេចក្តីរីកា កម្ពុជាបាននាំចេញកម្ពឺទឹកសាបនិងអន្ទង់ជើងដំបងទៅកាន់ទីផ្សារនៃប្រទេសចិនអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មកញ្ញាអឹមរចនានៅថ្ងៃទី14ខែកញ្ញាឆ្នាំ2023នេះបានឲ្យដឹងថាការនាំចេញផលិតផលជលផលកម្ពុជាទៅកាន់ទីផ្សារប្រទេសចិនជាលើកដំបូងនេះគឺជាជោគជ័យមួយជំហានរបស់កម្ពុជាមន្ត្រីនាំពាក្យក្រសួងបានថ្លែងថា ក្រសួងសូមអបអរសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមហ៊ុនដែលបានសហការយ៉ាងជិតស្និទ្ធជាមួយវេរីវប្បកករហូតសម្រេចបានការនាំចេញផលិតផលជលផលកម្ពុជាទៅកាន់ទីផ្សារប្រទេសចិនជាលើកដំបូងនាថ្ងៃទី14កញ្ញាឆ្នាំ2023ផលិតផលរបស់កម្ពុជាដែលមិនធ្លាប់ទទួលគ្រប់កម្រិតស្តង់ដារក្នុងទីផ្សារអន្តរជាតិបច្ចុប្បន្ន បានទទួលការបណ្ដុះបណ្ដាលនៅជំនាញដើម្បីអាចធ្វើឲ្យផលិតផលក្នុងស្រុកបានក្លាយជាផលិតផលគ្រប់ស្តង់ដារអន្តរជាតិនាំចេញលក់នៅក្រៅប្រទេសមន្ត្រីនាំពាក្យក្រសួងកសិកម្មដដាបានថ្លែងបន្តថាការងារអតិភិបដំបូងនឹងធ្វើយ៉ាងណារក្សានូវគុណភាពស្របតាមស្តង់ដារអនាម័យនិងភូតគាមអនាម័យកំណត់ដោយរដ្ឋបាលកូចិនដើម្បីធានាឲ្យបានថា ផលិតផលជលផលរបស់ខ្មែរនៅតែអាចនាំចូលទៅកាន់ទីផ្សារប្រទេសចិនបានមន្ត្រីនាំពាក្យបានបញ្ជាក់ទៀតថាតាមរយៈការជំរុញការនាំចេញផលិតផលជលផលខ្មែរទៅកាន់ទីផ្សារប្រទេសចិននេះក្រសួងសង្ឃឹមថាវានឹងអាចជួយបង្កើនជីវភាពបងប្អូនវារីវប្បករនៅក្នុងស្រុកខ្មែរកាន់តែមានការរីកចម្រើនទៅមុខនិងរួមចំណែកដល់កំណើនសេដ្ឋកិច្ចជាតិផងដែរសូមជម្រាបថា ការពិខែឧសភាឆ្នាំ2023ផលិតផលជលផលធម្មជាតិរបស់កម្ពុជាជាង10ប្រភេទទទួលបានការអនុញ្ញាតឲ្យនាំចេញទៅកាន់ទីផ្សារប្រទេសចិនផលិតផលទាំងនោះរួមមានកំពឺទឹកសាបត្រីប្រាធំត្រីប្រាខ្ចៅខ្យងទឹកសាបពីរប្រភេទអន្ទង់ទឹកសាបបង្កងកណ្ដូបពីរប្រភេទបង្គាខ្លឹងបង្គាសនិងបង្គាប៉ារ៉ា